គម្ចេះតាហៀនខុមឃ្លូនផ្កាយ2ម្នាក់ដាក់ពន្ធនគារប៉េស៊ីបន្ទាប់ពីស៊ីដាច់ប្រាក់គេជាង5ដុល្លាររឿងរត់កាចូលក្របខ័ណ្ឌមន្ត្រីប៉ូលីចាងក្រុមសសួរសាលាដំងរដ្ឋាភិបាលព្រំពេញកាលពីរសៀលថ្ងៃទី18ខែមិនិលឆ្នាំ2024នេះបានសម្រាប់នេការខុមឃ្លូនលោកផ្កាយ2ជាអនុប្រធាននយុកដ្ឋាននគរបាលពលនុតអាកិភ័យដាក់ពន្ធនគារប៉េស៊ីជាបដាអាសន្ននេះបើតាមការបង្ហើបឲ្យដឹងពីមន្ត្រីនគរបាលប្រមតន់ លោកផ្កាយ២រូបនេះមានឈ្មោះថាអេងសាវឿនភេទប្រុសអាយុ54ឆ្នាំមករបរជាមន្ត្រីនគរបាលមានឋានន្តរៈសាជាដំស្នៃតូមានទូតទីជាអនុប្រធាននយោបាយឋានពលរដ្ឋអគិភ័យនៃกระทรวงមហាផ្ទៃនិងមានទីលំនៅនៅប្រទេសឡៃ២អឺសរ៉ូ ផ្លូវលំភូមិគោកចំបក់សង្កាត់ចោមចៅ1ខណ្ឌពោសែនជ័យរាជធានីភ្នំពេញសូមជម្រាបថាកាលពីរសៀលថ្ងៃទី18ខែមីនាឆ្នាំ2024កន្លងទៅកម្លាំងនគរបាលការិយាល័យព្ររមធនកម្ពុជាស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានទទួលបានការដឹកនាំដ៏ខ្ពង់ខ្ពស់ពីអាយ៉ងដំម្ដំស្នេហ៍អាយជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញនិងលោកឧត្តមស្នងត្រីប៊ុនស័ក្ត្យា ស្នងការរងទទួលផែនការងារអ្នកកើបាលប្រមទ័ននងឧត្តមស្នៃទូលីប៊ុនអេងស្នងការរងទទួលដឹកនាំការិយាល័យអ្នកកើបាលប្រមទ័នកម្រស្រាលពលគឺនៅវិលីង8កម្លាំងការិយាល័យបានធ្វើការស្រាវជ្រាវរហូតដល់ការឈានដល់ការនាំខ្លួនជនសង្ស័យម្នាក់ក្នុងចំណុចផ្ទះលេខ 466ប្រសັບផ្លូវលេខ63សង្កាត់ទលិមាស័កខណ្ឌចំការមនរាជធានីភ្នំពេញពាក់ព័ន្ធពិបត្តិឆោបបោកប្រព្រឹត្តនៅចំណុចរាជធានីភ្នំពេញកាលពីថ្ងៃទី17 22 27ខែកញ្ញាឆ្នាំ2021និងអនុវត្តតាមដីក ਾਬ ង្គាប់ឲ្យនាំខ្លួនលេខ319 ខ1ដល់ចណចុះថ្ងៃទី26ខែកុម្ភៈឆ្នាំ2024ដោយលោកហោមមែងសែអនុប្រធានសាលាដំបងរាជធានីភ្នំពេញជាចៅក្រមស៊ើបសួរមកកាន់ការិយាល័យនគរបាលព្រំទ័នដើម្បីຈັດការតាមនីតិវិធិច្បាប់តាមការបង្ហើបបណ្ដឹងថាលោកផ្កាយ2អនុប្រធាននយុកដ្ឋានពលរដ្ឋអគិភ័យរូបនេះដែលជាប់ពាក់ព័ន្ធបណ្ដឹងព្រំទ័នពិបត្តិឆោបោករឿងទទួលប្រាក់អ្នកដទៃជាង5000ដុល្លារអាមេរិកដើម្បីយកទៅរត់កាចូលក្របខណ្ឌនគរបាលជាតិ តែធ្វើកិច្ចការនោះមិនបានសម្រេចហើយក៏ស៊ីដាច់ប្រាក់ជួលរងគ្រោះក្រោយខ ੜ ខ្លួននៅរាជលថ្ងៃដដែលសមត្ថកិច្ចក៏បានបញ្ជូនជូនសង្ស័យទៅស្លាដំណបងឫធនីប្រំពេញដើម្បីប្រគល់ជូនចៅក្រមស៊ើបសួរលុបពេលការស៊ើបសួរត្រូវបានបញ្ចប់ចៅក្រមសម្ប្រេចឃុំខ្លួនជនសង្ស័យដាក់ពន្ធនាគារជាបណ្ដោះអាសន្នក៏បន្តដោយពេលវេលាល្ងាចពេកនៅកបាលប្រមតាន់ក៏យកលោកផ្កាយ២ទៅគ្រប់ក្រងមួយយប់សិនដោយរងចាំព្រឹកថ្ងៃទី19ខែមីនានេះ ទឹប្នំទៅក្នុងខ្លួនបណ្ដោះអាសន្ននៅពន្ធនាកីបេស៊ី